4បាទ54នេះកំពុងតែបាទចិត្តដល់កងពលទី2ដែរហើយ44សំទុះបាទ44បាទ44ខ្សែទឹកខាងក្នុងបាទគឺព្រះខ័នទឹកកៅមនុរាសែនជ័យខេត្តកណ្ដាលខ្សែទឹកខាងក្រៅសង្គមផ្កាយព្រឹកខេត្តព្រៃវែងបាទឃើញថាខ្សែទឹកខាងក្រៅសង្គមផ្កាយព្រឹកព្រៃវែងបាទកំពុងតែបាទអំលឿនមែនទែនបាទលឿនណាស់បាទលឿនដាច់កាន់តែឆ្ងាយទៅឆ្ងាយទៅបាទគីពីគូប្រកួតរបស់ខ្លួនហើយបាទអញ្ចឹងឃើញបាទមើលឃើញហើយបាទសង្គមកាយព្រឹកបាទកំពុងតែខិតខំបាទស្រុះគ្នាមែនតើឯបាទព្រះខ័នទឹកកៅមនុរាសែនជ័យខេត្តកណ្ដាលក៏ប្រឹងតាមពីក្រោយដែរតែអស់ឱកាសទៅហើយអញ្ចឹងសង្គមកាយព្រឹកបាទឈ្នះបាន2លើកហើយបាទសម្រាប់ថ្ងៃនេះចាត់លោកអ្នកនាងបងប្អូនទស្សនិកជនទាំងអស់